Borei, Angkor. Dennis, would you some lane sakum Borei, Angkor? ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Krung Rowland, North Carolina, South America. ពិជសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខណឹងឡាក់បាទខ្ញុំប្រកាសរណាខ្ញុំបាទកេនសុកសូមក្រាបថ្វាយបង្គំព្រះធេរានុធិរៈជាទីសក្ការៈសូមជម្រាបសួរអស់លោកអ្នកជាអ្នកស្ដាប់វិទ្យុសំឡេងសកលបរិយង្គរជាទីរាប់អាន ពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្រដេចគុណគ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកំបីគ្លៀងគ្លាតឡើយ បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃ 5 រោចខែមិថុនា ឆ្នាំវកអាទិស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃព្រហស្បតិ៍ទី16ខែកុម្ភៈគ្រិស្តសករាជ2567បាទបន្តទៅទៀតនេះសូមអរលោកអ្នកនាងស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចាននេះខ្ញុំសូមអរគុណតែពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនលោកសោនិងស៊ីប៉ាឌីសែថាគ្មានបំណងឲ្យប្រពន្ធឡើងចំនួនអំឡែងរបស់លោកទេនៃទេវីលោកហ៊ុនសែនប្តឹងអ្នកវិភាគកឹមសុខមកករណីទៀតទៅកាន់តុលាការនៅប្រទេសនេះប៉ូលីសម៉ាឡេស៊ីខ្វល់ខ្លួនស្ត្រីពីរនាក់ដែលសង្ស័យជាប់ពាក់ព័ន្ធទៅនឹងករណីបំពុលស្លាប់លោកគីមចុងណាំប្រទេសវេណេស៊ុយអេឡាបានផ្សាយពោស៊ីអិនអិន
ខ្ញុំសូមជូនព័ត៌មានពិស្ដារលោកសមរង្ស៊ីបដិសេធថាគ្មានបំណងឲ្យប្រពន្ធឡើងចំនួនអំឡែងរបស់លោកទេលោកសមរង្ស៊ីបានសរសេរក្នុង លោកអត់មានរៀបចំផែនការឲ្យប្រពន្ធឬកូនលោកណាម្នាក់មកដឹកនាំគណៈបកប្រឆាំងចំនួនលោកទីនេះបើយើងតាមការបញ្ជារបស់លោកប្រើ VOA ល្បិចនេះល្បិចថោកជាបល្បិចប្រឌិតខ្លែងបន្លំឯកសារគឺថាមកខាងទៀតនោះគេទាល់ច្រកមិនដឹងប្រើល្បិចអ្វីមិនមានយុទ្ធសាស្ត្រអ្វីច្បាស់លាស់គឺប្រើតែល្បិចថោកជាបខ្លែងបន្លំប្រឌិតឯកសារយកឈ្មោះខ្ញុំយកហត្ថលេខាខ្ញុំយកទៅបិទយកទៅប៉ះយកទៅកាត់តយ៉ាប់សុំបងប្អូនកុំ
ខ្ញុំមកជំនួសខ្ញុំមិនដែលតល់តែសោះខ្វះអីអ្នកចេះដឹងនៅស្រុកខ្មែរបញ្ញវន្តអ្នកនគរសាលាជាតិដែលគេមានឧត្តមគតិខ្ពង់ខ្ពស់គេមានចំណេះវិជ្ជាគេមានបទពិសោធន៍ខ្វះអីច្រើនណាស់មិនចាំបាច់ទៅយកកូនខ្លួនយកប្រពន្ធខ្លួនក្រុមគ្រួសារខ្លួននេះមិនមែនមានតែខ្លួនមិនមែនមានតែគ្រួសារខ្លួននេះដែលគាត់បានចុះបញ្ជីរៀបខ្មែរ15លានអ្នកគេអត់កើតទេមានតែខ្លួនឯងហើយគ្រួសារខ្លួនហ្នឹង ចរណាកុំមើលស្រាលបងប្អូនយើងត្រូវតែផ្ដល់ឱកាសឲ្យខ្មែរជាពិសេសយុវជនជំនាន់ក្រោយកុំឲ្យយុវជនហ្នឹងគ្នាទើដំបូលអនុមោទនមិនព្រមដោសោះនៅតែដដែលព្រោះអ្នកក្រាញ់អំណាចក្រាញ់20 30ឆ្នាំហើយចុះឲ្យខ្មែរជំនាន់ក្រោយយុវជនគេមានមហិច្ឆតាគេចង់បង្ហាញស្នាដៃគេផងមិនក៏មិនឲ្យឱកាសទៅគេផងមានតែខ្លួនហ្នឹងឯងក៏មើលងាយរៀបខ្មែរខ្លាំងណាស់មិនព្រមចុះចេញពីដំណែងនៅតែក្រាញ់អំណាចមួយជីវិត មេធាវីលោកហ៊ុនសែនប្តឹងអ្នកវិភាគកឹមសុខមកករណីទៀតទៅកាន់តុលាការនៅប្រទេសថៃនេះលោកគីតេជំនាងមេធាវីលោកហ៊ុនសែនអ្នកប្រទេសថៃទី17ខែកុម្ភៈឆ្នាំ2017នេះបានដាក់ពាក្យបណ្តឹងប្រមទ័នមើលករណីទៀតជាប់អយ្យការសាលាដំបូងរាជធានីភ្នំពេញប្តឹងអ្នកវិភាគកឹមសុខពាក់ព័ន្ធទៅនឹងលោកនាយកក្នុងកម្មវិធីវិទ្យុអាស៊ីសេរីថាគណៈបកកណ្ដាលអំណាចបានរៀបចំប្រព័ន្ធដើម្បីសម្លាប់មនុស្ស នៅក្នុងបណ្ដឹងទីមួយតុលាការក៏បានខាត់ខ្លួនបរិភពពីរនាក់ផងដែរដែលបានដឹកលោកកឹមសុខពី VOA មកកាន់ប្រទេសរបស់លោកកាលពីយប់ថ្ងៃទី13កុម្ភៈដោយចរថាមានបំណងចង់ដឹកអ្នកវិភាគរូបនេះគេចេញពីប្រទេសកម្ពុជាប៉ុន្តែបន្ទាប់ពីមានកិច្ចព្រមព្រៀងគ្នាអ្នកទាំងពីរនាក់នោះត្រូវបានអនុញ្ញាតដោះលែងវិញហើយកាលពីថ្ងៃម្សិលមិញ បណ្ដឹងថ្មីមួយទៀតនៅព្រឹកថ្ងៃនេះគណៈដែលអ្នកវិភាគកឹមសុខអះអាងថានឹងមករត់ទៅណារងចាំទទួលជាមួយតុលាការកម្ពុជាទោះបីជាលោកត្រូវជាប់ពន្ធនាគារក៏ដោយបណ្ដឹងទី1លោកកឹមសុខត្រូវបានលោកហ៊ុនសែនចោទថាបាននិយាយថាគណៈបកកម្លាំងនៃបិក្រោយនីកា3សម្លាប់លោកកែមលីកាលពីថ្ងៃទី10កក្កដាឆ្នាំ2016កន្លងទៅ បណ្ដឹងនេះត្រូវបានតុលាការដំបងក៏ហៅទៅបំភ្លឺនៅថ្ងៃទី15ខែសីប៉ុន្តែលោកកឹមសុខបានដាក់ពាក្យបញ្ជាពេលទៅកាន់តុលាការដំបងវិញបន្ទាប់ពីលោកអះអាងថាមិនអាចជួបបំភ្លឺបានទេដែលលោកមេធាវីមិនទាន់បានប៉ុន្តែលោកមិនដូរជំហរទេទីមួយគឺលោកមិនគេខ្លួនទៅក្រៅប្រទេសនិងតតាំងនឹងបណ្ដឹងរបស់គណៈបកកណ្ដាលអំណាចទី2មិនដូរដាច់ខាតនៅជំហរអធិបាយរឿងសង្គមនិងនយោបាយទោះបីជាមានបណ្ដឹងមួយរយទៀតត្រូវបានដាក់ទម្លាក
លោកកឹមសុខបានប្រកាសតបថាតើលោកសុកទួលស្រាវជ្រាវដឹងមិនដល់ជំរើសស្ថានភាពជាតិសង្គមបច្ចុប្បន្នសប្តាហ៍នេះទើបគាត់បើកមុននិយាយទៅរួចថាលោកកឹមសុខគឺជាអ្នកឃោសនានយោបាយ លោកគឺជាអ្នកក្រុមមើលការអភិវឌ្ឍសង្គមនិងនយោបាយមិនមែនអួតអាងតាំងខ្លួនជាអ្នកវិភាគទេបើបណ្ឌិតបញ្ញវន្តខ្លះនៅតែនិយាយសូត្រឹស្ដីតាមសៀវភៅអង្អែលសាសាមិនចំស្ថានភាពជាតិប្រកបដើម្បីរក្សាតម្លៃមុខមាត់បនសាឬខ្លះទៀតថាទីបាយច្បាស់មិនច្បាស់លោករឿងជាតិគ្រាន់តែចង់ឲ្យគេហៅថាអ្នកវិភាគនោះសូមឲ្យលោករងចាំមើលប្រតិជារបស់លោកលេចលងប្រងតែប្រយ័ត្នទៅ មុននឹងនិយាយត្រូវគិតឲ្យយល់បញ្ជាក់ជាតិស្ដីត្រង់ណាទើបសំឈ្មោះជាបណ្ឌិតឬអ្នកវិភាគលោកកឹមសុខបានសម្រេចបុគ្គលសិទ្ធិជួបអញ្ញគុណបុត្របន្ទិញនៅលោកប៉ាងងួនទៀងដែលបានបង្កើតមុននិធិសង្គមកឹមសុខមុននិធិនេះនឹងគ្រប់គ្រងដោយគណៈកម្មការរួមមួយដែលចាត់ចែងដោយអញ្ញគុណបុត្របន្ទិញនៅលោកប៉ាងងួនទៀងដែលបានបំរើផលប្រជាជាតិរងគ្រោះក្រីក្រខ្មែរ ដំណើរការមូលនិធិរបស់លោកកឹមសុខបានចាប់ផ្ដើមតាំងពីថ្ងៃនេះលោកផ្សាយពីថ្ងៃនេះតទៅមានហេតុផលពីរហើយផលទី1គឺមានទទួលនឹងមេនហើយពិចារណាបារម្ភអំពីរឿងដែលក្តីរបស់ខ្ញុំនឹងវាដូចជាចំពេកសម្រាប់យុវរដ្ឋមន្ត្រីគាត់បញ្ជាឲ្យប្តឹងតែម្ដងហើយគណៈបកប្រជាជនកម្ពុជាស្ដឹងប្តឹងពលរដ្ឋសាមញ្ញធម្មតាខ្ញុំអត់មានតួនាទីអីសោះហើយអានឹងជាចំណុចទី1 ចំណុចទី2គឺរឿងថវិកាសម្រាប់ជួលមេធាវីហើយជាយាមរកមេធាវីការពារក្តីដោយសេវាហ្វ្រីដែលអត់គិតថ្លៃមិនទាន់បានហើយដូច្នេះហើយខ្ញុំកំពុងតែព្យាយាមរកថវិកាមួយចំនួនដើម្បីលើកទឹកចិត្តលោកមេធាវីឲ្យជួយការពារក្តីខ្ញុំឲ្យជួយក្នុងរឿងក្តីហ្នឹងដែលគេប្តឹងខ្ញុំហ្នឹងអានឹងហេតុផលពីរហ្នឹងដែលខ្ញុំមើលឃើញណា បន្ទាប់ពីនេះក្រៅពីកម្លាំងដែលបានដាក់តាមពោលសេកកម្មពីកន្លងទៅបន្ទាប់ពីនោះគឺដល់លេខជាតិតើមានការជំរាបជូន
cầm lăng nâng men tên tới tam trong vốn thì mà đó hay khi mà men này dây phô có hỏi tên nhà đào tàn trong quật đằng quật khơi điện ấy trong vốn nâng mình chọn dây đào vốn sạch ấy thế xong dây đào vốn cô tôi cho vì vì xua sạch tích hay chúng nói tí miền xa đây miền xa không Facebook hay xa lúc khi ông an tâm mình sâu vô tham miền đây tham ấy thế thì bà biết thằng bậc cái trong thư thì thư ban mình chân ấy tư hay chân hai mình đang tham miền đây chỉ ca cùng riêng còn hai đó chỉ vứt ở rưỡi coi chỉ ca đẹp tiên ở miền ca trong từ chơi khi ấy chân đây bị ruột cần lo máu miền nè tu được sập một khi ông đang thả lâu dân cua từ chơi khi bị bà biết thằng từ chơi chỉ mua ai đóng quân mà nay làm bây mình thu mình thôi thêm tam tăng ấy trong ăn miên tùng nói chưa mua ai đóng quân mà nay chưa một cô lấy thế hai đây từ chơi chưa mua quát cái đạo bạn mình chỉ cho cao mình chỉ bằng trong ta lại cái đạo bạn mình chỉ cho cao mình chỉ phần sân mà tam thì ai đóng quân mà nay cua tay chặt chặt mình chun mình men mình chun ấy trong gì nè không phong phú ấy nữa bạn này ta chọn thì chơi dân thì chơi máu không nghiêm cái đạo bạn thì cho cao chỉ cho ai chơi bàn còn ta ở đây đã chơi trong số mình chơi trong mình chỉ chơi scat scat bật bằng phần này của đoàn thì cái chơi tương lực cái chọn tụt tua to to co đây bảy yuan cái đây những ai chơi ban ta ngày nâng miên bảy yuan còn vào đây ta cái chơi tương này đã tăng con đã từ ấy âm pi đường nâng cái nông sản cung chiếc tay cái thương chân cái mình ta là na polaroid này gì thấy đẹp tên dụ rồi cái tăng chân mình đang Australia với nhau na talk show nó Australia với chúng ta polaroid chơi đi dụ rồi mình tây dụ rồi mình tây miền tây polaroid chơi hay chung một hay xong xong từ chui đọc sai từ đồng vị thì đọc sai anh ấy là dễ mình bán dễ tăng ai đang ở sâu đã tích lộ mà trả hơi hà sập mơn đô la này ná miên núi sang toàn là khi ông miên sập lũ ấy cái ta ô lập bình đấy kì còn miên núi sang là khi ông miên sập nó người ná hay bởi sao khi miên có khi ông mất vơ nó rưỡng ốc rạch bài đang đà năng kia ốc rạch chiên môi đà bởi chìa đi sọc nà khi ông vơ đam bấy bởi tế chiên đam bấy bởi giói bởi chìa đi tu tử khi ông ăn thôi đam bấy khuôn ai đi bởi chìa cô chụp hô trong tờ đá nơi to tăng nông rừng đây nè nơi tòa lá cá chiều mùa nương sập đặt dụ đoạn trời hôn sai nên các bạn chỉ chọn cam chiết tìp hoặc là bắt đầu tê chụp ho hoặc thay bài hoặc bị bệnh hà sinh cùng nương nhiều bài hoặc là đầu toàn để xong hay như dây tam trăng bằng miến sợi tiêm như dây can ở trăm chương môn địa điểm hoặc đầu để vẫn là nhâm trăng sông su môi sùng lùa môi là lục sập tụt lục cầm sọc thà bà sân chia bà sân chỉ cái trăm chập lục cầm sọc chặt thào chôn nó khung mà đỏ son chăng mà nói lục can sắp sai bờ miền chụp chuồng là những chiếc kia thứ ba và tam là tổ chức kia chắc bàn miền tây thà lúc này để bắt đầu bắt sự kiện hàng cao đối chiến lúc đối chiến miền sài tiếp bên tây là lâu và tao lúc chưa lâu tha bà dân chỉ bị chặt từ và ba là bắt đầu lại là cả sát sự kiện thế mà từ bà bị chặt chôn tại đó tình chạp hết sự kiện phải ban tiền là chạp hết chạp ban lại cái không ban đấy đây đối chiến hai đối lâu thai chứ đối lâu miền bắc sai chứ cái trong chắc ngày nay có ban này còn tay còn là cái trong phơi tam đi tệ vị thi ơi xong tết tết bẩn lươn men tên được tệ vị thi thì việc tôi chưa lấy xong ta hai đạp liếm cọ liếm tục pê đạp bảy ngay xong bay nơi yun còn đã thời trang này yun cái tục pê giang hỏi mà sa pa da tôi bị sa pa da họ cùng mình đi phong ấy nhớ cái sẽ lấy tam rót thong mà nuôi trầm trắng lấy bảy ngay nhà na rồi bay từ vị toàn hay trong miền lôi na đôi nhà cặp chơ đôi nhà lụa đầy rót đôi nhà lụa băng rót đôi nhà lụa kia rót đôi nhà lụa rải rót nhưng ประกอบประกอบกับเป็ดกับบุ๊กสเตอร์มันจังรู้ห้องจูงกับไลน์เนอร์มันเห็นไอ้เรื่องเลิกปีมารวยยังแต่แปดสัปดาห์ละเดือดที่ไอ้โดยเฉพาะไอ้อดเมียนเดอร์ลาตเตียตอลปนองเตอเอาไว้ได้สำคัญเจ้ไอ้กิจจังจับไงนะคือกิจจับบ้านไทยเคียงกึศทาเก็บชีวิตจับไปบ้านชาวเก็บชีวิตตักคมไปบ้านชาวไอ้เก็บชีวิตตักตุ่มเงินเลยบ้านการในทุนแล้วไทยมากการในเดือดไอ้เมื่อตอนชาวบ้านที่การในนั้นมันกิจจอดปีเรื่องไอ้คลาสที่ได้ไทยมากการในเดือดไอ้ ชมโดยเชี่ยวบรรเจาะจังชมไทยประมาณการในไทยเท่าที่ที่มีอยู่ตอนนี้เป็นบ้านหมอกทางยุโรปไทยแต่จังไทยมาร้อยแทงหมอกป้อนการในชมพอกินได้แต่ตายที่จังโยตุสนาวโยตัยมองในนางทางมันมีการเปลี่ยนตาลไทยมันดังเป็นแข็งดังท่าอย่างมีนชานที่เชียงนี่จะเปลี่ยนแต่มองดังทำมูลและให้ชมเป็นต่างปีเรื่องสำคัญโดยเชี่ยวบรรเจาะมุ่งนั่งจังปีเรื่องสำคัญที่มุ่งจะนำบ้านที่โยติดตัวต่อไปต้องการนำหน้า ไปวิธีการอำนาจจะเรื่องที่มุ้ยคือเก็บปมไปกรมเนี่ยนโยบายแต่มีแต่ผลนองออกกะในการผลักโดบ้านในเนี่ยระดับที่ชนบ้านไอ้เขี้ยวก็ตุ้ยไปนั่งเขี้ยวก็ตุ้ยไปนั่งคือถ้าเขี้ยวมันไม่ต้องอยู่บ้านเนี่ยมันตักเขี้ยวเพื่อนองเมียกี้เฉียดบ้านในถ้าเขี้ยวเมื่อเคยตา
trong miền cà phạm đó toàn tài nhận nhiều bài chiết chiết tài nâng rúm cầm lạng đi anh trong tay dòng tiền và nếu đầu đường nâng chụp lúc chào từ ác mẹ bên nhau một cô chụp lúc chào từ ca một buôn đi nhé đấy rồi bỏ nhận nhiều bài chiết chiết tài ấy tôi cái miệng pi nâng ấy đi pi cái đá bạc chỉ cho năm mươi chứ nhé sắm máy nhỉ cứ kế sắm lốc mà đây bao loạn mình ao chơi rúm mình đồng nhiều bài mình ao chơi rúm mình cả bạc nào cũng đi ho chẳng phải chết ấy đừng nhiều bài miền tây cực hơi ở đằng kia tôi là nhiều bài được bằng nạp bạc chia cho nên tại khi nhóm mình chân đấy nhóm prap bây giờ bớt ở squat sất được bạc luôn ở chợ anh quan sất được bạc luôn sất tam bài bây giờ tập tài sất tài miền trai được nông rót thọ sẽ xong nghiệm một trăm bà rom podemian andra chiving Polis Malaysia khởi tố sợi pide đã sáng sai cho bé bỏ tên cái này bom pol slap lo Kim Jong Nam. Rụp hiệp tụi tôi CCTV bị chân bàn thọt ca bị ngay chắn bằng hai phía sợi pide đã dự chân sáng sai tí bước bé bỏ tên cái bom pol xâm lạp lo Kim Jong Nam. Đại chỉ bằng pro bằng ca rồi bỏ lo Kim Jong Un. Sợi dây chỉ chân sáng sai tí bước bé ai bỏ so hai miền ả so LOL nơi kháng mục. Sợi dây mẹ nuôi tại bàn khỏi luôn đại polis nước nông tì krong cô là làm bù. ប៉ូលីសបានយល់ថាការបិទថ្ងៃប្រជុំសង្ស័យឈរនៅតាមម្នាក់ឯងហើយមានការលិខិតឆ្លងដែនរបស់ជនជាតិវៀតណាមនៅពេលដែលនាងត្រូវបានឃាត់ខ្លួនប៉ូលីសបានអដឹងទៀតថាពួកគេកំពុងស្វែងរកជនសង្ស័យបរទេសពីបីនាក់ទៀតដែលមានជាប់ពាក់ព័ន្ធទៅនឹងករណីនេះស្ត្រីជនសង្ស័យទីមួយនៅត្រូវបានបង្ហាញខ្លួននៅក្នុងតុលាការប្រទេសម៉ាឡេស៊ីដែលបានសាកសួរអំពីករណីនេះ ប៉ុន្តែមិនទាន់អាចច្បាស់ថាអ្នកទាំងពីរនាក់នេះគឺជាអ្នកសម្លាប់លោកគីមចុងណាមឬក៏យ៉ាងណានោះទេ ប្រទេសវេណេស៊ុយអេឡាបានផ្សាយព័ត៌មានអន្តរជាតិថាផ្សាយព័ត៌មានមិនពិតអញ្ញាធិបតីវេណេស៊ុយអេឡាបានបញ្ជាបិទការផ្សាយទូរទស្សន៍ CNN ដែលផ្សាយជាភាសាអេស្ប៉ាញក្នុងប្រទេសរបស់ខ្លួនដោយបានចោទថាផ្សាយព័ត៌មានមិនពិតការចោទប្រកាន់នេះតទៅទៅនឹងរបាយការណ៍របស់ CNN ដែលចោទថាមានករណីបន្លំលិខិតឆ្លងដែននៅស្ថានទូតវេណេស៊ុយអេឡាក្នុងប្រទេសអ៊ីរ៉ាក់ របាយការណ៍នេះគឺជាលទ្ធផលនៃការស៊ើបអង្កេតរយៈពេលមួយឆ្នាំលើការចាត់ប្រកាន់ថាលិខិតឆ្លងដែនវេណេស៊ុយអេឡានិងទិដ្ឋាការត្រូវបានគេលួចទៅឲ្យពលរដ្ឋនៅក្នុងប្រទេសអ៊ីរ៉ាក់រួមទាំងបណ្ដាញក្រុមភេរវកម្មមួយចំនួន សហរដ្ឋអាមេរិកគំរាមអង្គការ NATO រដ្ឋមន្ត្រីការពារជាតិអាមេរិកបានប្រាប់អង្គការ NATO ដែលជាសំណុំរបស់ខ្លួនថា ពួកគេត្រូវតែចាប់ផ្ដើមបង្កើនការចំណាយលើវិស័យការពារជាតិនៅចុងឆ្នាំនេះបើមិនដូច្នេះទេលោកដ្រាំនិងលេខប្រាជ្ញាជាតិខ្លាំងដោយបន្សំរាប់អង្គការណាតូទៀតហើយការលើកឡើងរបស់រដ្ឋមន្ត្រីការពារជាតិអាមេរិកគឺធ្វើឡើងដើម្បីជាការទាមទារឲ្យលោកនាយករដ្ឋមន្ត្រីអាមេរិកលោកដ្រាំដែលបានទាមទារឲ្យសមាជិកនៅក្នុងអង្គការណាតូបង្កើនការចំណាយទៅលើវិស័យការពារជាតិចំនួន 2% បន្ថែមទៀតនៃផលិតផលក្នុងស្រុករបស់ពួកគេ ទោះយ៉ាងណាក៏ដោយរដ្ឋាភិបាលកម្ពុជាអាមេរិកបានបញ្ជាលំអិតថាតើអាមេរិកនឹងត្រូវបន្ធូរបន្ថយឬក៏យ៉ាងណាទៅកាន់អង្គការណាតូនៅឡើយទេចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិថ្ងៃនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលា បាទលោកនាងមានស្ដាប់ជាទីគោរពរាប់អានចាំបាទអោកសឿមសូមជូនព័ត៌មានអំពីសកម្មភាពញោមបាទក្នុងដំណើរវិស្សមកាលឥឡូវនេះញោមបាទកាលពីម្សិលមិញខ្ញុំមកប្រពីនៅភ្នំទីបានឡើងយន្តហោះចេញពីក្រុងដាឡាស់មកកាន់រដ្ឋវីជីញ៉ាបានមកចូលនៅវ៉ាស៊ីនតោនរីកានណាសិនណលអេរផតនៅម៉ោង 11យប់ហើយក៏វាវង្វេងកូនវង្វេងយ៉ាវរកគ្នាមិនចេះឃើញពីព្រោះវាយន្តហោះនោះមានពីរកណាត់យើងទៅចាំកណាត់ខាងមុខ
ប្រពៃកម្មាត់ឬអវិជ្ជាណាស់ត្រូវតែមកចែកកម្មនៃណាស់ធ្វើការចែកជាគ្រូនប្រាណឲ្យបានសុខភាពល្អបរិបូរណ៍ដល់ទៅចោលបាទនេះហើយបានថាខ្ញុំបាទចេះតែនឹងអាឡាឡៃពីសហគមន៍រេកូណាប៉ុន្តែការចាំបាច់ត្រូវតែថែគ្រូនតែប្រាណឲ្យបានស្រួលដើម្បីបន្តការងារតាមដែលលោកនេះប្រាថ្នាចង់បាន បានបានតេតងជាមួយប្រជាជនគុនទុយលោកចាស់មានបរំថាស្ដាយណាស់ការងារល្អមានឧត្តមគតិល្អហើយក៏ធ្វើការបានការក៏ប៉ុន្តែស្ដាយតែចាស់ដូចចាស់ជ្រុលបន្តិចខ្ញុំគណនាថាមន្តីទេចាស់នឹងយ៉ាងមិនក៏បានពីបីឆ្នាំទៀតដែរណាអានេះទាំងអស់គ្នាចេះថាព្រួយបរំពីរឿងចាស់របស់ខ្ញុំមិនគិតជួយគិតជួយគូគ្នាជួយជុំជួយជ្រែងជួយឡើងបានវាទៅមុខឲ្យលឿនឆាប់ ចែកតែព្រួយបារម្ភពីរឿងចាស់ឆ្ងល់ដែរក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រៃគុំចាស់គុណទុយវត្តជាតិពុនកាមេរ៉ារ៉ាមក្រុងដាឡាបានមានសទ្ធាជាខ្លានឹងហើយប្រពុតរូបពិសោធន៍ខ្មែរមួយប្រអង្គដែលប្រអង្គបានជាមកដល់សម្រាប់នឹងកលនៅក្រុងដាឡានោះផងដែលចាត់ជួយសទ្ធាមកបរិយាកោដើម្បីប្រដស្ថាននៅទីនេះ នៅថ្ងៃទី25ខែមេសាខាងមុខនេះព្រះអង្គនឹងហែមកយើងក៏នឹងធ្វើទីតាំងដំណើរហើយក៏ធ្វើពិធីពុទ្ធាភិសេកព្រមគ្នាក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីនោះនេះអាចជួយបានថាចាប់ប្រងគុណទុយបូជាពុទ្ធរូបឲ្យបរិគោថាក្រុងដាឡាបានអីបាននៅវត្តជេតពុនខេមរារាមនៅក្រុងដាឡានេះមានព្រះពុទ្ធរូបដ៏ទេជាន30អង្គឯណោះមកគឺថា มองพระองค์ประเจียพระรัตน์พุทธบริษัทที่เชื่อมรดกนำไปตั้งให้มันเจริญแล้วก็องค์ขอใจอิ่มเล็กมาพระองค์มองคันแน่มามันขวัติพุทธรูปขวัติลุยมาสมเตียนเจียบอันนี้สมเชื่อลุงเนี่ยมองมันก็ได้ไปอนุโมทนาโยกก็สอบพอบ้นขนมประพุทธศาสนาก็สร้างประพุทธรูปมาพระลานิสังยานายนาโนลุงเนี่ยตลอดบ้านสำหรับทอดทิศนาปี ព្រះសង្ឃមកចាត់ចែងអង្គណាហើយបាទសូមអរគុណសូមសក្ការៈសេចក្តីឯកាត្រិបុណ្យតបកម្មាភិមាយតេតោបានទៅអ្នកចាំចំការលោកសូសុភ័ក្រនិងលោកយសរុនក៏ប៉ុន្តែខ្ញុំបានដឹងថាលោកយសរុនបានត្រូវធ្វើដំណើរថ្ងៃពុទ្ធម្សិលមិញនេះត្រឡប់ទៅក្រុងឆាឡុតវិញដើម្បីទទួលលោកតាញ់សាយដែលនឹងប្រជុំការងារសហព័ន្ធខ្មែរកម្ពុជាក្រោមនៅរដ្ឋចចានៅថ្ងៃទី ថ្ងៃសៅរ៍អាទិត្យខាងមុខនេះបាទសូមអរគុណសូមជម្រាបលាសូមធ្វើសេចក្តីរាយការណ៍ជូនសម្រាប់ពីទីក្រុងស្ទើរលីងរដ្ឋវីជីញ៉ាសហរដ្ឋអាមេរិកបាទសូមសាធុជនទាំងឡាយដែលមានបំណងចង់ជួបនិស័យក្នុងព្រះពុទ្ធសាសនាក៏សូមមេត្តាអញ្ជើញត្រង់ត្រាប់ស្ដាប់នៅការអានប្រត្រៃបិដកបាទខ្ញុំបាទមន្តតទៅទៀតបាទថ្ងៃនេះយើងចូលដល់សិក្ខាបទទី 8ក្នុងបាជតិយកានបាជតិយកានទេសបានវៈកេសៈអត្តមេសិកាបទេសៈនិទាននឹងបាជតិយកានសបានវៈសិកាបទី8និទានគឺថាលេខ287ទេនសមយេនៈពុទ្ធោភគវេសាវតិយំវិហរតិចេតវនេអនាតបណ្ឌិកាសហរាមេ เตนะขอปณะสมเยนะอริตสะเนมะภิกขุโนกันตะเปียทิปปัสสะเอวรูปังปาปะกังทิเตขะตังอุปปานังหาวเตทะหังเตกะเวตาธรรมเมเตเสตังอาเจเนมิยะทาเยเมอันตรายิกาธรรมเมวุตตาเตกะเวตาเตปะดิเสวะตา ตลอดฮันตรายีเตมีนสักได้แปลสำหรับปีเปสาบาลัยมกเจปิสาคมาเกทาเลยปีร้อยแปดสิบโดยต่อตัวนี้สมัยนุเปรดอมเมียนประเพียกขาดกุ้งนวัดเจตปุนระบานาบันเดกเศรษฐไทยเตียบครองสาวไทยสมัยนุไอปิโคชมัวอาเรตสมัยนุไอปิโคชมัวอาเรตทะเกียโกนในตระโกนเนี่ยสำหรับธรรมะเมียนเจตเทอะกระเมียนสเพียบ อย่างนี้การล้างโดยชนะทาทอแต่งร้ายนาได้เปรียดอมีนประเพียสำแดงท้า
tang twer no secretary and the right to the line no min eye to secretary and the right down net sap down precana, kim dung kima no tour dial, bread a mean prepare some dying high, down precar the channel. ភិក្ខុជាច្រើនរូបបានលឺពាក្យនោះថាឬថាភិក្ខុឈ្មោះអរិទ្ធជាកូននៃត្រកូលអ្នកសម្លាប់ថ្មាត់មានទិដ្ឋិអាក្រក់មានសភាពយ៉ាងនេះកើតឡើងដូច្នេះថាធម៌ទាំងឡាយណាដែលព្រះដ៏មានប្រភេទសម្ដែងថាធ្វើសេចក្តីអន្តរាយធម៌ទាំងឡាយនោះមិនអាចធ្វើសេចក្តីអន្តរាយដល់អ្នកសេពដោយប្រការណាខ្ញុំដឹងច្បាស់នៅធម៌ដែលព្រះដ៏មានប្រភេទសម្ដែងហើយ ដោយប្រការដូច្នោះទើភិក្ខុទាំងនោះចូលទៅរកអតរិទ្ធភិក្ខុជាកូននៃត្រកូលអ្នកសម្លាប់ថ្មនោះលុះចូលទៅហើយបាននិយាយពាក្យនេះនឹងអតរិទ្ធភិក្ខុជាកូននៃត្រកូលអ្នកសម្លាប់ថ្មថាម្នាលអាវុសោអតរិទ្ធឬថាអ្នកមានទិដ្ឋិអាក្រក់មានសភាពយ៉ាងនេះកើតឡើងដូចនេះថាធម៌ទាំងឡាយណាដែលព្រះបានមានប្រភេទសម្ដែងហើយថាតែងធ្វើសេចក្តីអន្តរាយ ធម៌ទាំងឡាយនោះមិនអាចធ្វើសេចក្តីអន្តរាយដល់អ្នកសេពដោយប្រការណាខ្ញុំដឹងច្បាស់នៅធម៌ដែលព្រះបានមានប្រភេទសម្ដែងហើយដោយប្រការដូច្នោះមែនឬអតរិទ្ធភិក្ខុឆ្លើយថាណែអាវុសោធម៌ទាំងឡាយណាដែលព្រះបានមានប្រភេទសម្ដែងហើយថាតែងធ្វើសេចក្តីអន្តរាយធម៌ទាំងឡាយនោះមិនអាចធ្វើសេចក្តីអន្តរាយដល់បុគ្គលអ្នកសេពដោយប្រការណាខ្ញុំដឹងច្បាស់នៅធម៌ដែលព្រះបានមានប្រភេទសម្ដែងហើយ ហើយប្រការដូច្នោះភិក្ខុទាំងឡាយនិយាយថាណែអាវុសោអតរិទ្ធអ្នកចូលគុំនិយាយយ៉ាងនឹងអ្នកកំពូលបង្កាច់ព្រះដ៏មានប្រភាកឡើយការពូលបង្កាច់ព្រះដ៏មានប្រភាកមិនល្អទេព្រោះថាព្រះដ៏មានប្រភាកមិនបានត្រាស់ថាយ៉ាងនេះទេណែអាវុសោអតរិទ្ធធម៌ទាំងឡាយដែលធ្វើសេចក្តីអន្តរាយព្រះដ៏មានប្រភាកសម្ដែងហើយដោយបរិយាយជាច្រើន ធម៌ទាំងឡាយនោះសោតអាចធ្វើសេចក្តីអន្តរាយដល់អ្នកសេពពិតមែនព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានសេចក្តីរីករាយតែមានទុក្ខច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនទោះក្នុងកាមទាំងឡាយនេះមានច្រើនព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានឧបមាដោយរាងឆ្អឹងមានទុក្ខច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើន ទូក្នុងកាមទាំងឡាយនេះមានច្រើនព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានអបមាដោយដុំសាច់ព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានអបមាដោយគប់ភ្លើងធ្វើពីស្មៅព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានអបមាដោយរណ្ដៅរងើកភ្លើងព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានអបមាដោយអ្នកយល់សប ព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានអបមាដោយរបស់ដែលចៃគេព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានអបមាដោយផ្លែឈើព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានអបមាដោយកំបិតនឹងជ្រុញព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានអបមាដោយលំពេងនឹងដៃស្រួច ព្រះដ៏មានប្រភាកសម្ដែងហើយថាកាមទាំងឡាយមានអបមាដោយក្បាលពោះមានទុក្ខច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនទូកក្នុងកាមទាំងឡាយនេះមានច្រើនអតរិភិក្ខុជាកូននៃត្រកូលអ្នកសម្លាប់ថ្មាទុកជាភិក្ខុទាំងឡាយនិយាយប្រដៅយ៉ាងនេះក៏នៅតែប្រកាន់ទិដ្ឋិលាមកនោះដោយសេចក្តីប្រកាន់មុំដោយកម្លាំងហើយពូលយ៉ាងនោះ ដែលថាណែអាវុសោធម៌ទាំងឡាយណាដែលព្រះដ៏មានប្រភាកសម្ដែងហើយថាធ្វើសេចក្តីអន្តរាយធម៌ទាំងឡាយនោះមិនអាចធ្វើសេចក្តីអន្តរាយដល់បុគ្គលអ្នកសេពដោយប្រការណាខ្ញុំដឹងច្បាស់នៅធម៌ដែលព្រះដ៏មានប្រភាកសម្ដែងហើយដោយប្រការដូច្នោះភិក្ខុទាំងឡាយនោះមិនអាចដោះភិក្ខុឈ្មោះអតរិទ្ធជាកូននៃត្រកូលអ្នកសម្លាប់ថ្មាតចេញពីទិដ្ឋិអាក្រក់យ៉ាងនេះក្នុងកាលណាភិក្ខុទាំងឡាយនោះក៏ចូលទៅ ព្រះដ៏មានប្រភាកក្នុងកាលនោះឯងនោះចូលទៅដល់ហើយក៏ក្រាបទូលដំណើរនោះចំពោះព្រះដ៏មានប្រភាកព្រោះនិទាននេះដំណើរនេះព្រះដ៏មានប្រភាកត្រង់ឲ្យប្រជុំសង្ឃហើយត្រាស់សួរចំពោះអតរិទ្ធភិក្ខុជាកូននៃត្រកូលអ្នកសម្លាប់ថ្មាតថាណែអតរិទ្ធឬថាអ្នកមានទិដ្ឋិអាក្រក់មានសភាពយ៉ាងនេះកើតឡើងដូច្នេះថាធម៌ទាំងឡាយណាដែលព្រះ
ដ៏មានប្រភេទសម្ដែងថាធ្វើសក្តិអន្តរាយត្រូវទាំងឡាយនោះមិនអាចធ្វើសក្តិអន្តរាយដល់បុគ្គលនិស្ស័យដោយប្រការណាខ្ញុំដឹងច្បាស់នៅធម៌ដែលព្រះដ៏មានប្រភេទសម្ដែងហើយដោយប្រការដូច្នោះពិតមែនឬអតិថិពិគុក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសធ្វើទាំងឡាយណាដែលព្រះដ៏មានប្រភេទសម្ដែងហើយថាធ្វើសក្តិអន្តរាយធ្វើទាំងឡាយនោះដែលថាណែវុសោធ្វើទាំងឡាយណាដែលព្រះដ៏មានប្រភេទ សម្ដែងហើយថាធ្វើសក្តិអន្តរាយធ្វើទាំងឡាយដល់ដែលថាណែវុសោធ្វើទាំងឡាយណាដែលព្រះដ៏មានប្រភេទសម្ដែងហើយថាធ្វើសក្តិអន្តរាយធ្វើទាំងឡាយនោះមិនអាចធ្វើសក្តិអន្តរាយដល់បុគ្គលអ្នកសែបដោយប្រការណាខ្ញុំដឹងច្បាស់នៅធម៌ដែលព្រះដ៏មានប្រភេទសម្ដែងហើយដោយប្រការដូច្នោះភិក្ខុទាំងឡាយនោះមិនអាចដោះភិក្ខុឈ្មោះអតិរិទ្ធិកូននៃត្រកូលអ្នកសម្លាប់ថ្មាតចេញពីទិដ្ឋិអាក្រក់យ៉ាងនេះក្នុងកាលណាភិក្ខុ
ការលះបង់បាននេះជាការល្អបើភិក្ខុនោះមិនលះបង់ទេត្រូវអាបត្តិបាចតិ